បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះថ្ងៃទឹកគឺភ្ញាក់ពីដេកមកនឹកឃើញចង់ទឹកគ្រឿងអញ្ចឹងលុបមកលុបឲ្យហើយយើងទីម្តងទៅផ្សារទៅទិញបន្លែទិញត្រីយើងធ្វើទឹកគ្រឿងបាទតែអត់បានថតទេទៅផ្សារទេអញ្ចឹងយើងមើលបន្លែដែលយើងទិញមកហើយគឺមកច្រែងធំតែម្ដងខ្ចីខ្ចីល្វក់មានតាំងពីកឆែតមានផ្កាតកៀតមានស្ដៅយើងងាកមកមើលទឹកគ្រឿងយើងវិញគឺមើលទៅទឹកគ្រឿងខ្មែរយ៉ាងធម្មតាទេបងប្អូនតាមស្រុកស្រែតែប៉ុណ្ណឹងឯងនៅដល់ជាមួយនឹងបន្លែយើងខ្ចីខ្ចីមកតំណងដល់ហើយបានអញ្ចឹងពេលទៅយើងមានតែប៉ុណ្ណឹង